រឿងទី1ដើមឈើតូចដែលមិនចង់រងចាំនៅក្បែរទន្លេមួយ មានដើមឈើតូចមួយទើបនឹងដុះវាមើលឃើញដើមឈើធំធំជុំវិញ ដែលមានស្លឹកធំផ្ដល់ស្រមោលនិងមានសត្វមកស្នាក់នៅជាច្រើនដើមឈើតូចគិតក្នុងចិត្តហេតុអ្វីខ្ញុំតូចម្ល៉េះហេតុអ្វីខ្ញុំមិនធំឆាប់ដូចគេ វាប្រាប់ខ្យល់ខ្យល់ប្រាប់ថាអ្វីអ្វីទាំងអស់ត្រូវការពេលវាប្រាប់ទន្លេទន្លេឆ្លើយថាអ្វីអ្វីទាំងអស់ត្រូវការការអត់ធ្មត់ប៉ុន្តែដើមឈើតូចមិនពេញចិត្តវាព្យាយាមលូតលាស់លឿនដោយប្រើកម្លាំងទាំងអស់ថ្ងៃមួយព្យុះខ្យល់ធំមកដើមឈើធំធំឈើរឹងមាំតែដើមឈើតូចវិញត្រូវខ្យល់បោកដួលវាសោកស្ដាយណាស់ដើមឈើចាស់មួយនិយាយទន់ទន់កូនអើយការលូតលាស់មិនមែនអំពីល្បឿនទេ តែអំពីឫសដែលរឹងមាំក្រោយមកដើមឈើតូចរៀនអត់ធ្មត់វាលូតយឺតយឺតបង្កើតឫសជ្រៅឆ្នាំឆ្នាំកន្លងផុតវាក្លាយជាដើមឈើមាំមួនមិនងាយដួលទៀតឡើយអត្ថន័យការរីកចម្រើនពិតប្រាកដត្រូវការពេលនិងការអត់ធ្មត់រឿងទី2បក្សីតូចដែលមិនហ៊ានហោះនៅលើដើមឈើខ្ពស់មួយ មានបក្សីតូចឈ្មោះមីរ៉ាបក្សីផ្សេងផ្សេងហោះដេកឆ្ងាយឃើញពិភពធំធំប៉ុន្តែមីរ៉ានៅតែអង្គុយក្នុងសម្បុកវានិយាយថាខ្ញុំខ្លាចធ្លាក់ខ្ញុំខ្លាចឈឺម្ដាយបក្សីនិយាយបើកូនមិនហ៊ានសាក់លបងកូននឹងមិនដឹងថាស្លាប់កូនខ្លាំងប៉ុណ្ណាថ្ងៃមួយអាហារខ្វះសត្វច្រើនអស់អាហារម្ដាយបក្សីឈឺមិនអាចហោះបានមីរ៉ាត្រូវសម្រេចចិត្តវាហែងចិត្តដល់ភ័យខ្លាចហើយលោតចេញពីសម្បុកដំបូងវាធ្លាក់បន្តិចប៉ុន្តែស្លាប់វាដើរវាហោះបានហើយមីរ៉ានាំអាហារត្រឡប់មកវិញហើយញញឹមដោយក្តីអស់សំណើចវាយល់ថាភាពក្លាហានមិនមែនមិនភ័យទេ តែជាការហ៊ានធ្វើទោះនៅតែភ័យក៏ដោយអត្ថន័យការហ៊ានសាក់លបងគឺជាជំហានដំបូងនៃភាពជោគជ័យរឿងទី3ពន្លឺដែលមិនរលត់នៅភូមិមួយ មានក្មេងប្រុសឈ្មោះរតរតមិនមានអ្វីច្រើនទេ តែមានចិត្តល្អរាត្រីរាត្រីគាត់ចូលចិត្តដើរមើលភូមិដើម្បីជួយអ្នកចាស់ចាស់ថ្ងៃមួយភូមិជួបភ្លៀងខ្លាំងនិងខ្យល់ភ្លើងជាច្រើនរលត់ភូមិទាំងមូលងងឹតមនុស្សភ័យនិងមិនដឹងត្រូវធ្វើអ្វីរតយកចង្គៀងតូចរបស់គាត់ដើរពីផ្ទះមួយទៅផ្ទះមួយ បំភ្លឺផ្លូវនិងជួយអ្នកចាស់ឲ្យមានសុវត្ថិភាពមនុស្សផ្សេងផ្សេងឃើញហើយចាប់ផ្ដើមយកភ្លើងរបស់ខ្លួនចេញមកផងដែរមិនយូរប៉ុន្មានភូមិទាំងមូលភ្លឺឡើងវិញដោយពន្លឺតូចតូចជាច្រើនអ្នកចាស់ម្នាក់និយាយពន្លឺតូចមួយអាចបង្កើតពន្លឺធំបានអត្ថន័យការធ្វើល្អតូចតូចអាចបង្កើតការផ្លាស់ប្ដូរធំក្នុងសង្គម